ជំរាបសួរបងប្អូននេះថ្ងៃមួយទៀតហើយនេះមករៀនមួយខ្ញុំគឺជារៀនអំពី CNC machine operator CNC programming ហើយនិង CNC technician បងប្អូនមានចំណូលមួយណាបងប្អូនអាចរៀនបានហើយនឹងអាចធ្វើការបានថ្លៃដែរបងប្អូននឹងហើយនេះជាមេរៀនទី1សម្រាប់បងប្អូនទាំងអស់គ្នាដែលចង់រៀនចាប់ផ្ដើមមុនបងទាំងអស់នឹងហើយខ្ញុំនឹងបង្ហាញកន្លែងគន្លឹះខ្លះដែលយើងត្រូវដឹងហើយកន្លែងខ្លះទៀតដែលយើងមិនដឹងហើយយើងរៀនបន្តទៀតណាបងប្អូននឹងហើយខ្ញុំមានសៀវភៅវានៅក្នុង website របស់ខ្ញុំដែលបងប្អូនអាចទៅយកបានហើយនឹងDVD ដែលអាចចង់បាន install ដើម្បីយកទៅប្រើប្រាស់នឹងអាចទាក់ទងខ្ញុំតាម email ខ្ញុំណាបងប្អូនហ្នឹងហើយឥឡូវនេះខ្ញុំនឹងបង្ហាញបងប្អូនពីមេរៀនទី1ដែលខ្ញុំនឹងអានឲ្យស្ដាប់ហើយនឹងខ្ញុំបកប្រែនៅនឹងហើយស្រីបងប្អូនអាចទៅរៀនទៅអានជាមួយគ្នាឬក៏បងប្អូនអានដោយខ្លួនឯងចុះព្រោះខ្ញុំមិនបាច់ចាំអានទេព្រោះបងប្អូនចេះរបស់ខ្មែរបងប្អូនអានទៅព្រោះខ្ញុំបកប្រែឲ្យនៅក្នុងហើយឥឡូវនេះខ្ញុំនឹងchiaជាមួយបងប្អូនអានអំពីលក្ខណៈដែលអង់គ្លេសហ្នឹងដើម្បីឲ្យបងប្អូនយល់ណាបងប្អូនណាហ្នឹងហើយកន្លែងនេះដែលមេរៀនទី1ដែលខ្ញុំបង្យល់បងប្អូនទាំងអស់គ្នាគឺពី CNC programming fundamental objective 1 understand the basic concept required in CNC programming and operation 2 know the career opportunity in NC related job 3 know NC programming word and command 4 be familiarized with NC machine and their active destination 5 know various reference zero point in CNC programming NC, CNC, and DNC, what are they? 4 terms are often in use describing emerging technology dealt with this book. Numeral control, computer numeral control, direct numeral control, distributive numeral control. Numeral control stands for NC. Numeral control NC is a technique for controlling machine tool or process by using a code command instructions. The NC controller interprets these instructions and then convert them into 2 types of control signal, motion control signal and miscellaneous control signal. នេះជារូបភាពមួយដែលបងប្អូនដែលយើងត្រូវចេះយើងត្រូវដឹងយើងមើលវានេះនៅក្នុង company មួយណាដែលគេនេះណាគេពេលគេដំឡើងវាគេ set up វាអញ្ចឹងណាបែបវាមានឈ្មោះវានៅអញ្ចឹងហើយនៅកន្លែងនេះដែរគេប្រាប់កន្លែងដែល x and y axis របស់យើងនេះកន្លែងដែលគេដាក់ដូច top អញ្ចឹងបងប្អូនអានេះគេ x នេះ y នេះ workflow work table បងប្អូនលេខ top គេដាក់មកយើងដាក់ពីលើមកយើងកាត់ណាបងប្អូនហ្នឹងហើយកន្លែងនេះគេ shut off valve ហ្នឹងហើយអានេះ control panel របស់គេមានកន្លែង on and off កន្លែងនេះបើបើកបិទណាបងប្អូនហ្នឹងហើយនេះជាម៉ាស៊ីនមួយដែលគេ set up នៅកន្លែង company មួយណាដែលគេមានហ្នឹងគេ set up ទុកឲ្យស្រេចហើយដល់ពេលយើងទៅធ្វើជា operator យើងនឹងនៅកន្លែងនេះយើងនឹងកាត់របស់គេតែបើយើងធ្វើ programming ទេយើងនៅធ្វើការនៅ program យើងធ្វើនៅការ office របស់យើងហើយយើងនឹងបញ្ចូលនឹងមកក្នុងកន្លែងនេះមកនៅ NC control នេះដើម្បីឲ្យអ្នកដែលរត់ម៉ាស៊ីនហ្នឹងគេនឹងរត់បានតាមនឹងតែបើសិនតែយើងខុសអីយើងអាចទៅកែបានហើយយើងបញ្ចូលមកម្ដងទៀតណាបងប្អូននឹងហើយអាកន្លែងនេះជាកន្លែងមួយដែលបងប្អូនត្រូវដឹងដែលមុនយើងរៀនអំពី CNC machine នេះអូខេឥឡូវនេះបងប្អូនយើងខ្ញុំនឹងបង្ហាញអំពីដែលអក្សរខ្មែរដែលខ្ញុំបានបកប្រែរួចហើយសូមបងប្អូនចូលមកមើលជាមួយខ្ញុំមកកន្លែងនេះដែលខ្ញុំបកប្រែបំមិញនេះជាមេរៀនទី1និងជំពូកទី1ដែរខ្ញុំមិនបាច់អានទាំងអស់នេះទេព្រោះខ្ញុំសរសេររួចអស់ហើយសូមបងប្អូនមើលខ្លួនឯងទៅហើយនឹងយល់ហើយដល់ពេលរួចបងប្អូនអាចមានអ្វីចម្ងល់អីនឹងអាចទូខ្ញុំបានហើយខ្ញុំនឹងដាក់នេះនៅទុកឲ្យបងប្អូនមើលហើយនឹងយកចិត្តទុកដាក់ដើម្បីរៀនបងប្អូនហ្នឹងហើយវីដេអូនេះដែរវាខ្លីទេហើយសម្រាប់ខ្ញុំហើយសម្រាប់បងប្អូនដែលចង់រៀនសូមបងប្អូនមើលវាទៅហើយនឹងយល់ទៅតាមដំណើរហ្នឹងតាមនឹងហើយបងប្អូនមួយយ៉ាងទៀតនោះគឺចង់បានDVD ឬក៏មេរៀនសភៅដែលខ្ញុំអានថ្ងៃនេះអាចចូលទៅក្នុង website ខ្ញុំបានណាបងប្អូនអាចរកបាននៅក្នុងនោះយើងអាច download ហើយយកសភៅនោះបានហើយបើសិនជាចង់បានដំឡើង DVD ដើម្បីធ្វើprogram នោះនឹងខ្ញុំមានប៉ុន្តែទៅតាក់ទងខ្ញុំមកតាម email របស់ខ្ញុំបានអាចយកបានបងប្អូនណាទីសងដែរតែតើខ្ញុំអាចផ្ញើទៅដល់កន្លែងណាដូចជានៅស្រុកខ្មែរនៅស្រុកអាមេរិក
គឺស្រុកណាផ្សេងហ្នឹងហើយម្ល៉េះហើយវាតម្លៃតាមនឹងសូមបងប្អូនទាក់ទងខ្ញុំមកខាងហ្នឹងតែបើសិនជាចង់ត្រឹមតែមករៀនអំពីដែលមើលហើយនឹងយល់ខ្ញុំអាចបញ្យល់បាននៅក្នុងwebcam របស់ខ្ញុំឬក៏ចូលមក Zoom របស់ខ្ញុំបានហើយបងប្អូនចង់រៀនផ្ទាល់ជាមួយខ្ញុំនោះអាចទាក់ទងនឹង email របស់ខ្ញុំហើយនឹងបើក Zoom មកចាំខ្ញុំនឹងផ្ញើជូនទៅហើយយើងអាចមានមេរៀនទាំងអស់គ្នាហើយនឹងរឿងធំជាងនឹងទៅទៀតនោះគឺថាបងប្អូនអាច download Zoom នឹងហើយបងប្អូនអាចទាក់ទងមកខ្ញុំហើយនឹងកំណត់ពេលវេលាបងប្អូនសម្រាប់ឬក៏ម៉ោងប៉ុណ្ណាដែលបងប្អូនសម្រាប់ហើយពេលថ្ងៃណាខែណាអាចទាក់ទងខ្ញុំបានហើយនឹងខ្ញុំនឹងយកពេលវេលាដែលខ្ញុំមានហ្នឹងនឹងបង្រៀនបងប្អូននឹងបងប្អូនខ្ញុំមានវីដេអូតែប៉ុណ្្នឹងទេហើយនឹងយើងជួបគ្នាថ្ងៃក្រោយទៀតបងប្អូនហ្នឹងហើយអរគុណជម្រាបលាបងប្អូន